ជម្រាបសួរបងប្អូនបងប្អូនដែលជាប្រិយមិត្តនិយមតាមដានទូរទស្សន៍អប្សរាជាទីគោរពនិងជាទីមេត្រីក៏ដូចជាសួស្ដីអូនៗទាំងអស់គ្នាដែលជាប្រិយមិត្តតូចតូចរបស់នីតិនិទានកំសាន្តរបស់យើងផងដែរចា៎នៅក្នុងសប្ដាហ៍នេះជួបជាមួយនឹងបងដាលីនម្ដងទៀតហើយនៅក្នុងកម្មវិធីនិទានកំសាន្តរបស់យើងហើយដោយតែបានសន្យាជាមួយនឹងអូនៗអញ្ចឹងថានៅក្នុងសប្ដាហ៍នេះនឹងនាំយករឿងនិទានថ្មីមួយទៀតហើយដើម្បីមកចែកជូនដល់អូនៗទាំងអស់គ្នាទស្សនានៅថ្ងៃសម្រាប់ចុងសប្ដាហ៍ពីការសិក្សាណាសម្រាប់បងដាលីនវិញគឺអ្នកអូនៗទាំងអស់គ្នាមែនតើហើយនៅក្នុងសប្ដាហ៍នេះបងមានរឿងថ្មីមួយរឿងទៀតហើយដើម្បីមកចែកជូនអូនៗទាំងអស់គ្នាទស្សនាដែលរឿងនេះគឺមានចំណងជើងថាបរិះសំចតនិងបរិះម្ចាស់ផ្ទះចា៎អញ្ចឹងបងចង់ឲ្យអូនទាំងអស់គ្នាតាមដានទស្សនាសាច់រឿងឲ្យបានល្អិតល្អន់ហើយកុំភ្លេចចាំសាច់រឿងផងចា៎ដោយសារតែពេលដែលចប់សាច់រឿងទៅបងនឹងសួរអូនទាំងអស់គ្នាថាបរិះទាំងពីរខាងណាខុសខាងណាត្រូវអញ្ចឹងណាចា៎អូខេអញ្ចឹងកុំឲ្យខាត់ពេលយូរតោះទៅតាមដានទស្សនាជាមួយនឹងបងទាំងអស់គ្នាមាននិទានមួយដំណើរថាមានបរិះម្នាក់ទើបតែនឹងសង់ផ្ទះឲ្យថ្មីថ្មីជួនជាថ្ងៃមួយមានបរិះម្នាក់បានដើរមកពីចម្ងាយហើយក៏បានសុំស្នាក់អាស្រ័យនៅទីនោះបរិះក៏ជាម្ចាស់ផ្ទះដែលមានការអណិតអាសូរទៅកាន់បរិះម្នាក់នោះក៏បានយល់ព្រមឲ្យបរិះនោះចូលស្នាក់នៅទៅបរិះក៏សុំចតនោះលោកនៅបានជុំបន្តិចដោយឃើញផ្ទះនោះមានសភាពស្រស់ស្អាតខ្លួនគេក៏ចង់បានផ្ទះនោះយកមកធ្វើជារបស់ខ្លួននៅពេលនោះគេក៏បានកត់ចំណាំរាល់គ្រឿងផ្សំរបស់ផ្ទះទាំងអស់ដូចជារនុតរនាបបង្កាន់ដៃផ្ទោផ្ដានមានដំណរឬឥតដំណរគឺគេរាប់ទាំងអស់ដើម្បីជាភស្តុតាងថាជាផ្ទះរបស់គេលោកនៅបានរយៈពេលមួយខែបរិះដែលជាម្ចាស់ផ្ទះក៏បាននិយាយទៅកាន់បរិះនេះថាណែលោកលោកដូចជាមិនសមស្នាក់នៅផ្ទះខ្ញុំអស់រយៈពេលជាយូរណាស់មកហើយលោកក៏ត្រឡប់ទៅផ្ទះរបស់លោកវិញទៅព្រោះឯខ្ញុំនឹងយកគ្រួសាររបស់ខ្ញុំយកមរស់នៅឆាប់ៗនេះហើយបរិះដែលជាអ្នកសមចតក៏បានឆ្លើយតបទៅវិញថាណែផ្ទះនេះគឺជាផ្ទះរបស់យើងមិនដូចក៏ឯងថាផ្ទះរបស់ឯងទៅវិញអ្នកទាំងពីរឆ្លោះគ្នាអស់រយៈពេលយ៉ាងយូរក៏បាននាំគ្នាទៅប្តឹងដល់ចៅក្រមលោកបានធ្វើដំណើរទៅដល់បរិះទាំងពីរបាននិយាយរៀបរាប់រឿងខ្លួនប្រាប់ទៅកាន់ចៅក្រមបរិះទី1ក៏បាននិយាយថាបរិះម្នាក់នេះបានមកស្នាក់នៅផ្ទះខ្ញុំអស់រយៈពេលមួយខែនៅពេលដែលខ្ញុំឲ្យចេញបរិះនេះមិនព្រមចេញនោះទេថែមទាំងបាននិយាយថាផ្ទះនេះគឺជាផ្ទះរបស់គេថែមទៀតផងបរិះសំចតក៏បាននិយាយឡើងថាខ្ញុំនេះទេគឺជាម្ចាស់ផ្ទះចៅនេះបានមកសុំខ្ញុំសម្រាកអស់រយៈពេលមួយខែហើយថែមទាំងនិយាយថាគឺជាផ្ទះរបស់ខ្លួនទៀត
ផ្ទះនេះគឺជាផ្ទះរបស់ខ្ញុំខ្ញុំដឹងទាំងអស់ទាំងរនុតទាំងពិដានទាំងផ្ទងខ្ញុំបានបាត់ទុកទាំងអស់បើសិនជាគេជាម្ចាស់ផ្ទះតើគេដឹងថាគ្រឿងផ្សំទាំងអស់មានប៉ុន្មានដែរទេគឺខ្ញុំមិនដឹងនោះទេព្រោះអីខ្ញុំមិនបានកត់ត្រាទុកនោះទេចៅក្រមបានលើដូច្នោះក៏បានគិតថាចៅដែលសំចតនោះគឺជាម្ចាស់ផ្ទះព្រោះគេបានដឹងគ្រឿងផ្សំដែលបានបង្កើតជាផ្ទះនោះហើយចៅក្រមក៏បានកាត់សេចក្តីឲ្យអ្នកសំចតឈ្នះរឿងក្តីនេះបរិយ័តដែលជាម្ចាស់ផ្ទះមិនសុខចិត្តនឹងការកាត់សេចក្តីនេះក៏បានបបួលបរិយ័តអ្នកនោះទៅប្រដឹងដល់ព្រះមហាក្សត្រលោកធ្វើដំណើរបានទៅជួបព្រះមហាក្សត្របរិបទាំងពីរបានរៀបរាប់គ្រឿងរ៉ាវគ្រប់យ៉ាងប្រតិកម្មព្រះមហាក្សត្រដូចតែគេបានរៀបរាប់ប្រតិកម្មចៅក្រមព្រះមហាក្សត្រទ្រង់បានស្ដាប់ហើយក៏បានត្រិះរិះពិចារណានៅក្នុងចិត្តថាហើយចុះហើយរបស់បាត់ជាបរិបម្នាក់នេះចាំគ្រឿងក្រៅច្បាស់ម្ល៉េះគិតរួចហើយព្រះអង្គក៏បានសួរថាចៅឯងពិតជាមានការចងចាំបានមុតចត់ល្អណាស់ហើយចុះចៅឯងមានដឹងទេថានៅក្រោមជើងសសរមានអ្វីខ្លះបរិយ័តសំចតក៏បានឆ្លើយតបថាករណីព្រះអង្គនៅក្នុងនោះគឺគ្មានអ្វីនោះទេចុះចំណែកឲ្យចៅខាងនេះវិញតើនៅក្រោមជើងសសរឯងមានដាក់អីចំណាំដែរទេករណីព្រះអង្គគឺមានរណ្ដៅមួយនៅភ ieck អាគ្នេយ៍គឺជាកន្លែងដែលមានដីទុនជ្រាយទៅទូលព្រះវង្គំយកឈើមួយកំណាត់ដាក់នៅបាតសសរដើម្បីកុំឲ្យវាស្រុតបើដូច្នោះចូលចៅទាំងពីរនាំយើងទៅដល់ទីកន្លែងនោះដើម្បីឲ្យសេនាជីកដុំមកក្តារមួយនោះប្រសិនមកឃើញបញ្ជាក់ថាចៅខាងនេះគឺជាម្ចាស់ផ្ទះប៉ុន្តែបើសិនជាមិនឃើញចៅខាងនោះនឹងខ្លាយជាម្ចាស់ផ្ទះវិញបរិយ័តទាំងពីរក៏បាននាំព្រះមហាក្សត្រដើម្បីទៅមើលនៅកន្លែងផ្ទះនោះពួកដំណើរទៅដល់ពពួកសេនាក៏បានជីកសសរនោះមើលឃើញថាមានក្តារមួយពិតមែនបរិយ័តជាអ្នកសំចតក៏បានចាំយើងក្តីនេះត្រង់កន្លែងនេះទៅហើយបរិយ័តនោះត្រូវបានជាប់ទោសពីបទឆោតបោកអ្នករដ្ឋីដើម្បីយកផលប្រយោជន៍ទៅខ្លួនអ្នកគ្នាមិញហ្នឹងគឺបានទស្សនារួចហើយជាមួយនឹងរឿង
បរោះសំចតនិងបរោះម្ចាស់ផ្ទះហើយអូនអូនទាំងអស់គ្នាគិតយ៉ាងណាដែរចំពោះរឿងមួយនេះហើយអូនអូនគិតថាតួអង្គទាំងពីរតួអង្គមួយណាខុសតួអង្គមួយណាត្រូវអញ្ចឹងនៅក្នុងរឿងមួយនេះក៏ចង់អប់រំអូនអូនទាំងអស់គ្នាផងដែរចា៎ក្នុងការរស់នៅគឺយើងពុំគួរធ្វើជាមនុស្សលោភលន់ទេយើងគួរតែចេះថែរក្សាស្រឡាញ់របស់ដែលយើងមានទៅបានហើយរបស់គេយើងមិនចង់បានទេណាអូនណាចា៎ហើយមួយវិញទៀតគេចង់និយាយថារបស់ដែលយើងមានហើយគឺយើងគួរតែស្វែងយល់និងស្រឡាញ់ថែរក្សាវាឲ្យបានច្រើនស្វែងយល់ពីវាឲ្យបានច្រើនតួយ៉ាងដូចជាយើងគឺជាកូនខ្មែរមែនទេអូនចាអញ្ចឹងយើងមានអីគេខ្លះមានប្រាសាទអង្គរវត្តសាសនានិងទំនៀមទម្លាប់ប្រពៃណីច្រើនមែនតើអញ្ចឹងក្នុងនាមយើងជាកូនខ្មែរគឺគួរតែចាស្វែងយល់ឲ្យបានច្រើនតាក់ទងទៅនឹងប្រវត្តិសាស្ត្រផ្សេងៗទាំងអស់ហ្នឹងមែនទេអូនចាអូខេអញ្ចឹងនីតិកម្សាន្តរបស់យើងនៅក្នុងសប្តាហ៍នេះក៏ឈានមកដល់ទីបញ្ចប់ហើយហើយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាអូនអូនហ្វានរបស់នីតិកម្សាន្តទាំងអស់គ្នាផងដែរសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនានីតិកម្សាន្តតាំងពីដើមរហូតមកដល់ចប់ចាហើយនៅក្នុងសប្តាហ៍ក្រោយបងនឹងមានរឿងថ្មីប្លែកមួយទៀតហើយដើម្បីមកចែកជូនអូនអូនទាំងអស់គ្នាទស្សនាអញ្ចឹងកុំភ្លេចរង់ចាំនៅសប្តាហ៍ក្រោយទាំងអស់គ្នាណាគណៈពេលនេះបងដាលីនជាមួយនឹងក្រុមការងារសូមអរគុណសូមជម្រាបលាបាយបាយ